មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែននៅតែបន្តប្រើយុទ្ធវិធី3កុក2ក្នុងយុទ្ធសាស្ត្រ6ជំពូក36យ៉ាងនៃមេតបចិនសម័យបុរាណក្នុងយុទ្ធសាស្ត្របិទទ្វារវាយឆ្កែ Guan Men Chu Ze លោកប្រើយុទ្ធសាស្ត្រជំពូកទី4លើកនេះលោកប្រើយុទ្ធសាស្ត្រជំពូកទី1ខ្ចីដៃសត្រូវយកមកប្រើ Che Dao She Yan គឺប្រើកម្លាំងសត្រូវចាស់ថ្មីឲ្យវាយសត្រូវឬអ្នកប្រឆាំងវិញលោកហ៊ុនសែនដែលចេញពីតំណែងនាយករដ្ឋមន្ត្រីទៅកាន់តំណែងប្រធានបកប្រធានព្រឹទ្ធសភាឲ្យធ្វើសកម្មភាពសស្រាក់សស្រាំជាងលោកជាស៊ីមនិងលោកសៃឈុំដើម្បីជួយពង្រឹងអំណាចកូនរបស់លោកបានណែនាំឲ្យសមាជិកគណៈបកប្រជាជនកម្ពុជាប្រើយុទ្ធសាស្ត្រយកលលោកទៅតាក់លលោកដែលមានន័យថាយកក្រុមប្រឆាំងតាក់ទាញក្រុមប្រឆាំងឲ្យចុះចូលជាមួយគណៈបករបស់ខ្លួនក្នុងករណីបើមានអ្នកប្រឆាំងមួយត្រូវតែវាយមួយដើម្បីកំទេចក្រុមប្រឆាំងនោះឲ្យអស់ពីមូលដ្ឋានមេដឹកនាំបកកាន់អំណាចដែលផ្សល់ពីរបបប៉ុលពតលោកហ៊ុនសែនបានចេញសារសម្លេងណែនាំទៅកាន់សមាជិករបស់ខ្លួនដែលត្រូវបានគេទម្លាយកាលពីយប់ថ្ងៃទី11ខែមិថុនានេះដោយបញ្ជាទៅកាន់សមាជិកបកកាន់អំណាចគ្រប់រាជធានីខេត្តឲ្យនាំគ្នាប្រើយុទ្ធសាស្ត្របំផ្លាញក្រុមប្រឆាំងឲ្យអស់នៅមុនការបោះឆ្នោតលោកបន្ថែមថាត្រូវតែនាំគ្នាប្រើវិធីអូសទាញអ្នកទាំងនោះឲ្យចុះចូលជាមួយបកកាន់អំណាចប៉ុន្តែបើអូសទាញមិនបានត្រូវតែបំផ្លាញចោលកុំឲ្យពួកគេនៅធ្វើជាឧបសគ្គបន្តទៀតមេដឹកនាំបកកាន់អំណាចរូបនេះលើកឡើងថានៅពេលដែលមានក្រុមប្រឆាំងចុះចូលជាមួយបកកាន់អំណាចត្រូវតែនាំគ្នាផ្សព្វផ្សាយតាមបណ្ដាញសង្គមនានាឲ្យផុសផុលលោកថាសូមគំរងចាំរហូតដល់ពេលបោះឆ្នោតមកដល់ទើបនាំគ្នាតាក់ទាញឲ្យក្រុមប្រឆាំងចុះចូលពីព្រោះការធ្វើបែបនេះគឺជាកំហុសធំបំផុតដែលគួរតែជៀសវាងលោកហ៊ុនសែនបញ្ជាក់ថាលោកបានចេញសេចក្តីសម្រេចមួយអំពីការបង្កើតក្រុមការងាររបស់បកប្រជាជនកម្ពុជាដើម្បីបំផ្លាញកម្លាំងក្រុមប្រឆាំងនៅមូលដ្ឋានដូច្នេះមន្ត្រីគណៈបកចាប់ពីថ្នាក់ខេត្តរហូតដល់ថ្នាក់ភូមិរាប់ចាប់តាំងពីអភិបាលខេត្តរហូតដល់ប្រធានភូមិត្រូវតែចូលរួមធ្វើការជាមួយក្រុមការងារនេះដើម្បីបំផ្លាញកម្លាំងក្រុមប្រឆាំងនិងអូសទាញអ្នកទាំងនោះយកប្រើដើម្បីឲ្យពួកគេទៅអូសទាញក្រុមប្រឆាំងជាបន្តទៅទៀតការអះអាងនេះធ្វើឡើងដំណើរពេលដែលបណ្ដាញឃោសនានានារបស់បកកណ្ដាលបានផ្សព្វផ្សាយជាបន្តបន្ទាប់រាល់ពេលដែលមានសមាជិកបកប្រឆាំងចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្នុងនោះក៏មានការផ្ដល់ជាតំណែងមុខនីតិឲ្យអ្នកទាំងនោះផងដែរឧទាហរណ៍ដូចជានៅថ្ងៃទី12ខែមិថុនាឆ្នាំ2024នេះសារព័ត៌មានដែលបំរើនយោបាយបកកណ្ដាល Fresh News បានចុះផ្សាយអំពីការចុះចូលពីខាងគណៈបកភ្លើងទៀនក្នុងខេត្តព្រះវិហារដែលមានចំនួន15នាក់ខេត្តបន្ទាយមានជ័យចំនួន10នាក់និងខេត្តបាត់ដំបង15នាក់ឯមួយចំនួនទៀតដែលការផ្សព្វផ្សាយនេះគឺមានភាពស្របគ្នានឹងការណែនាំរបស់លោកហ៊ុនសែនទាំងស្រុងអំពីផែនការតាមកំទេចក្រុមប្រឆាំងនាពេលនេះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការលើកឡើងអំពីផែនការរបស់លោកហ៊ុនសែនគ្រាន់តែបង្ហាញអំពីអំពើទុច្ចរិតរបស់គាត់ប៉ុណ្ណោះព្រោះក្នុងសង្គមប្រជាធិបតេយ្យគ្មាននរណាទៅបង្ខំអ្នកដទៃឲ្យទៅចុះចូលជាមួយបករបស់ខ្លួនទេហើយវិធីសាស្ត្រដែលលោកហ៊ុនសែនប្រើនៅពេលនេះគឺជាកលល្បិចនយោបាយរបស់ពួកកុម្មុយនីសតែប៉ុណ្ណោះលោកអ៊ុំសំអានលើកឡើងថាការអះអាងរបស់លោកហ៊ុនសែនបែបនេះក៏បង្ហាញអំពីចំណុចខ្សោយរបស់បកកាន់អំណាចដែរដែលជាសញ្ញាបញ្ជាក់ថាបកកាន់អំណាចនៅតែភ័យព្រួយអំពីការមិនគ្រប់គ្រងពីប្រជាពលរដ្ឋទោះបីជាខ្លួនព្យាយាមប្រើល្បិចកលគ្រប់រូបភាពតាមបំផ្លាញបកប្រឆាំងបែបណាក៏ដោយមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិរូបនេះបញ្ជាក់ថាលោកមិនអាចលោកឧត្តមគតិចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្នុងបំណងបំរើជនក្បត់ជាតិកាត់ទឹកដីខ្មែរឲ្យបរទេសឈ្លានពានដោយជាលោកហ៊ុនសែនជាដាច់ខាតទោះជាតិនេះឬក៏ជាតិក្រោយក៏ដោយចាប់តាំងពីដើមឆ្នាំ2023មកគេសង្កេតឃើញថាអ្នកគាំទ្របកប្រឆាំងបានចុះចូលជាមួយបកកណ្ដាលអំណាចជាបន្តបន្ទាប់ក្នុងនោះពួកគេក៏ទទួលបានតំណែងទៅតាមការផ្ដល់ពីមេបកកណ្ដាលអំណាចលោកហ៊ុនសែនដែរប្រហែលដោយសារមើលឃើញអ្នកចុះចូលមុនទទួលបានតំណែងក្នុងជួររដ្ឋាភិបាលបែបនេះហើយស្រាប់តែនៅចុងខែមេសាឆ្នាំ2023សកម្មជននិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនបានសម្រុកនាំគ្នាចុះចូលជាមួយបកប្រជាជនកម្ពុជាព្រមព្រៀងទាំងភាគីលោកកឹមសុខានិងភាគីលោកសំរងស៊ីលើសពីនេះទៀតអតីតមន្ត្រីសង្គមស៊ីវិលខ្លះក៏បានចុះចូលជាមួយបកកណ្ដាលអំណាចថែមទៀតខណៈហេតុផលនៃការចុះចូលរបស់អ្នកទាំងនោះមិនសូវខុសគ្នាទេគឺពួកគេអះអាងថាដោយសារតែបកកណ្ដាលអំណាចដឹកនាំបាន
ល្អនិងដើម្បីចូលរួមជួយកែតម្រង់ដឹកនាំរបស់រាជរដ្ឋាភិបាល